អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់ស្ងាត់ស្ងាត់ថើកែហាងម៉ូតូពេជ្រ៣សំតាំងវេលាគ្វីនមួយនេះបាត់ដែលមានតម្លៃរហូតដល់ទៅចាថាតើតម្លៃប៉ុន្មាននោះយើងឃើញថាវេលានេះពិតជាធំស្គមស្កាយមែនតើឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនបានជ្រាបនិងស្គាល់រួចមកហើយនៅថាកែហាងម៉ូតូមួយកន្លែងយីហោប្រាក់សម្បត្តិអ្នកនាងពេជ្រពេជ្រដែលរាល់ការឡាយគឺពូកែនិយាយសម្ដីចាក់ទឹកមិនលិចស្ដាប់ហើយចង់ស្ដាប់ទៀតមិនចេះធុញទ្រាន់ឡើយដោយឡែកអ្នកនាងពេជ្រពេញតែងតែបង្ហាញភាពផ្អែមល្ហែមស្និទ្ធស្នាលជាមួយស្វាមីមិនដែលដាច់ឡើយព្រមទាំងបានទិញកាដូ យកមកសប្រាយគ្នាទៅវិញទៅមកមើលទៅពិតជាពោពេញដោយសេចក្តីសុខនិងសុភមង្គលខ្លាំងណាស់ប៉ុន្តែរឿងដែលធ្វើប្រិមិត្តកាន់តែភ្ញាក់ផ្អើលនោះស្រាប់តែនាថ្ងៃទី8ខែមេសាឆ្នាំ2021កន្លងទៅនេះមានការចាប់អារម្មណ៍ខ្លាំងដោយពេជ្រពេជ្រនិងស្វាមីបានទិញវីឡាឃ្វីនដ៏ធំមកស្អាតខ្លាំងណាស់ដែលមានតម្លៃរហូតទៅដល់ជាង1លានដុល្លារឯណោះ ទូយ៉ាងហ្វេសប៊ុកមួយដែលមានឈ្មោះថាមួយហៀងបូរីអឹមអិលបានសម្ដែងក្តីអបអរនិងបញ្ជាក់ប្រាប់ច្បាស់ច្បាស់ថាអរគុណបងប្រុសបងស្រីហាងម៉ូតូទំនើបប្រាក់សម្បត្តិពេជ្រពេជ្រសបដែលគ្រប់គ្រងនិងជ្រើសយកវីឡាឃ្វីនដែលមានតម្លៃជាង1លានក្នុងគម្រោងអឹមអិលធីរ៉ា ជូនពរបងទាំងពីរនឹងក្រុមគ្រួសារជួបប្រទះតែសេចក្តីសុខសុវត្ថិភាពមានសុភមង្គលជោគជ័យគ្រប់ភារកិច្ចយ៉ាងណាមិញក្រោយឃើញបែបនេះអ្នកគ្រប់គ្រងថៅកែហាងមួយនេះបានខមមិនយ៉ាងភ្ញាក់ផ្អើលហើយក៏អបអរចំពោះផ្ទះថ្មីរបស់អ្នកនាងផងដែរចាពិតជាមិនធម្មតានោះទេ អ្នកនាងពេជ្រពេជ្រដែលជាម្ចាស់ហាងម៉ូតូប្រាក់សម្បត្តិដល់ល្បីឈ្មោះនោះឥឡូវនេះបានទិញផ្ទះវីឡាដ៏ធំស្គមស្កាយមួយទៀតហើយដែលឃើញថាពិតជាស្រស់ស្អាតខ្លាំងមែនទែនតម្លៃជាង1លានដុល្លារឯណោះពិតជាធ្វើឲ្យពុកម៉ែបងប្អូនក៏ដូចជាហ្វេននាងផ្ញាក់ផ្អើលហើយក៏ចូលរួមត្រេកអរចំពោះអ្នកនាងនិងគ្រួសារផងដែរចាហើយតេតតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា